ម្រាបសួរទូរទស្សនិកជនជាទីមេត្រីសូមស្វាគមន៍មកកាន់ការផ្សាយរបស់នាយកទីផ្សារការងារនិងមុខរបរនាថ្ងៃនេះនាយកទីផ្សារការងារនិងមុខរបររបស់ទីភ្នាក់ងារជាតិមុខរបរនិងការងារសូមនាំមកជូនទូរទស្សនិកជននៅមេតិការព័ត៌មានសំខាន់ៗដូចតទៅ1បតយូកាស្ដីអំពីឱកាសការងារជាច្រើនកន្លែងនៅលើគេហទំព័រ Facebook Page និង Telegram របស់ទីភ្នាក់ងារជាតិមុខរបរនិងការងារ2ព័ត៌មានជ្រើសរើសបុគ្គលិកសំខាន់ៗនៅក្នុងសប្តាហ៍នេះជាបន្តទៅទីនេះសូមអញ្ជើញទូរទស្សនិកជនតាមដានទស្សនាកម្មវិធីរបស់យើងខ្ញុំដូចតទៅការអនុវត្តនៅគោលនយោបាយអភិវឌ្ឍវិស័យការងារនិងយុវជនគឺនៅតែបន្តទោះបីកម្ពុជារងផលប៉ះពាល់នៅជំងឺរាតត្បាត COVID-19 ក៏ដោយការយកចិត្តទុកដាក់យ៉ាងខ្លាំងលើការពង្រឹងយន្តការសេវារកការងារនិងផ្សព្វផ្សាយព័ត៌មានអំពីឱកាសការងារក្នុងនិងក្រៅប្រទេសជូនដល់យុវជននិងសាធារណជនទូទៅដើម្បីចូលរួមចំណែកជាមួយរាជរដ្ឋាភិបាលក្នុងការកាត់បន្ថយការជួបជុំនិងការឆ្លងរាលដាលនៃជំងឺ COVID-19 ហើយនឹងផ្ដល់ភាពងាយស្រួលដល់យុវជនអ្នកស្វែងរកការងារធ្វើនៅក្នុងស្ថានភាពនៃពេលបច្ចុប្បន្ននេះទីភ្នាក់ងារជាតិមុខរបរនឹងការងារនៃក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈក៏សូមអំពាវនាវដល់យុវជនសិស្សនិស្សិតអ្នកកំពុងស្វែងរកការងារធ្វើអាចស្វែងរកឱកាសការងារជាច្រើនកន្លែងពីបណ្ដាក្រុមហ៊ុនធំៗធនាគាររោងចក្រសហគ្រាសនិងវគ្គបណ្ដុះបណ្ដាលផ្សេងៗទៀតពីគ្រឹះស្ថានអប់រំនៅលើបណ្ដាញសង្គម Facebook Page របស់ទីភ្នាក់ងារជាតិមុខរបរនឹងការងារដែលមានឈ្មោះថា National Employment Agency ឬតាមរយៈក្រុម Telegram ដែលមានឈ្មោះថាវេទិកាការងារនិងគេហទំព័រថ្មីរបស់ទីភ្នាក់ងារជាតិមុខរបរនឹងការងារជាកិច្ចបន្តទៅទៀតនេះខ្ញុំសូមអញ្ជើញទូរទស្សនិកជនទស្សនាព័ត៌មានជ្រើសរើសបុគ្គលិករបស់ក្រុមហ៊ុន Midori Technopark Cambodia Corporation ដំណឹងជ្រើសរើសបុគ្គលិកក្រុមហ៊ុន Midori Technopark Cambodia Corporation គឺជារោងចក្រផលិតសម្ភារៈរថយន្តជប៉ុនដែលមានទីតាំងនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញត្រូវការជ្រើសរើសកម្មករជាច្រើនអ្នកជាបន្ទាន់លក្ខខណ្ឌនៃការជ្រើសរើសមានអាយុចាប់ពី18ឆ្នាំឡើងទៅមិនមានបទពិសោធន៍ក៏អាចធ្វើការបានដែរមានអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរសម្បុត្រកំណើតឬសៀវភៅគ្រួសារប្រាក់ខែគោល$192ប្រាក់រង្វាន់ធ្វើការទៀងទាត់$10ទៅ$20ប្រាក់អតីតភាពការងារ
ប្រាក់ធ្វើដំណើរ7ដុល្លារនិងស្នាក់នៅ7ដុល្លារក្នុងមួយខែនឹងផ្ដល់ប្រាក់លើកទឹកចិត្តបន្ថែមតាមលទ្ធផលការងារសម្រេចបានមានប្រាក់ផ្ដល់ជូនសម្រាប់អាហារពេលថ្ងៃត្រង់ប្រាក់រង្វាន់សម្រាប់ពេលបុណ្យចូលឆ្នាំចាប់ពី70ដុល្លារដល់120ដុល្លារប្រាក់រង្វាន់សម្រាប់ពេលបុណ្យភ្ជុំ70ដុល្លារដល់120នឹងមានការឈប់សម្រាកប្រចាំឆ្នាំបើបងប្អូនមានចំណាប់អារម្មណ៍សូមទំនាក់ទំនងមកកាន់ទីភ្នាក់ងារជាតិមុខរបរនឹងការងារតាមរយៈលេខទូរស័ព្ទ0167866655សូមបងប្អូនកម្មករនិយោជិតទាំងអស់រួមគ្នាការពារនិងទប់ស្កាត់នៃការឆ្លងជំងឺ COVID-19 និង COVID-19 បំលែងខ្លួនថ្មី Delta នៅក្នុងកន្លែងធ្វើការនិងសហគមន៍ដោយអនុវត្តនូវវិធានការ3កុំ3ការពាររបស់ក្រសួងសុខាភិបាលទោះបីជាបងប្អូនបានចាក់វ៉ាក់សាំងលើកទី2រួចហើយក៏ដោយជូនពរបងប្អូនមានសុខភាពល្អឈ្នះជំងឺ COVID-19លើពីនេះនៅក្នុងសប្តាហ៍នេះទីភ្នាក់ងារជាតិមុខរបរនឹងការងារបានប្រមូលនិងផ្សព្វផ្សាយនៅព័ត៌មានជ្រើសរើសបុគ្គលិកជាច្រើនកន្លែងជាច្រើនប្រភេទទៀតអាស្រ័យហេតុនេះប្រជាពលរដ្ឋដែលកំពុងស្វែងរកការងារធ្វើអាចទំនាក់ទំនងមកកាន់មជ្ឈមណ្ឌលការងារដែលស្ថិតនៅរាជធានីឬចូលមើលគេហទំព័រដែលមានអាសយដ្ឋាន www.nea.gov.kh និងគេហទំព័ររបស់អង្គភាពព័ត៌មាននិងព្រឹត្តិការណ៍រហ័សនៃទីស្តីការគណៈរដ្ឋមន្ត្រី www.pressocm.gov.kh ផងដែរនាងខ្ញុំសូមថ្លែងអំណរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកនេតិទីផ្សារការងារនឹងមុខរបររបស់ទីភ្នាក់ងារជាតិមុខរបរនឹងការងារនឹងធ្វើមកជួបទូរទស្សនិកជននៅសប្តាហ៍ក្រោយតាមពេលវេលានិងម៉ោងដដែលសម្រាប់សប្តាហ៍នេះសូមអរគុណសូមគោរពលាមិនតើ